អបរមរដ្ឋតំណាក់កោតសម្ដេចឪសម្ដេចតាសម្ដេចតាទួតសម្ដេចតាលួតនៃប្រជារាស្ត្រនិងព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលមួយព្រះជន្មរបស់ព្រះអង្គបានធ្វើព្រះរាជបូជនីយកិច្ចដ៏ឧត្តុង្គឧត្តមចំពោះជាតិមាតុភូមិនិងប្រជារាស្ត្រនោះទូរទស្សន៍ជាតិកម្ពុជាសូមលើកយកនៅភាពយន្តឯកសារស្ដីពីកម្ពុជាឆ្នាំ1965មកផ្សាយជូនទស្សនាដូចតទៅThank you.
ប្រងមួយអប្រឹងរត់ព្រានព្រៃអដេញស្កាត់ប្រឹងព្រៃនៅរត់បាត់ចាសឲ្យព្រានបាញ់នៅខុសម្ដងណានាងណាព្រានបាញ់នៅខុសម្ដងThank you.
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 ភាពយន្តឯកសារស្ដីពីកម្ពុជាឆ្នាំ1965ដែលលោកអ្នកនាងបានទស្សនានៅក្នុងពេលនេះចាប់តាំងប៉ុណ្ណេះសូមអរគុណចន្ទទាំងតេងជាងស្បានកាន់តប5ធំទាំងត្របត់តុងឡាមីសាដល់ជុំមីសាដល់ជុំមិនអើយព្រៀងជុំដល់ព្រំអោណាថ្លៃមោហាព្រះរាជចបុត្រាអង្គព្រះមហាក្សត្រណែទ្រង់ព្រះកំសែសង្រេងសោយសោកទ្រង់ព្រះវិញ្ញាណយកបំពេកណាត់ស្ដេចអង្គមហាវីរៈក្សត្រព្រះសង្ឃបរិស័ទកាត់កាន់ទុក្ខ